បានបំពាក់ម៉ូតូគេហ្នឹង បងពាំងជិះស្លាប់អូន ហេតុខ្លាចខ្ញុំមកទេមែន បងអត់ខ្លាចទេអូន ហើយយើងនឹងចង់ញ៉ាយគេមែន អើយហ្នឹងហើយហ្នឹងហើយ បើយើងស្រឡាញ់ខ្ញុំមែនណាឲ្យមកយើងជិះទៅដល់ខ្ញុំមក ណែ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 និយាយឲ្យស្រួលបួស្រឡាញ់កូនអញឬក៏អត់ អូយថាខ្ញុំអត់ស្រឡាញ់ទេមេខ្ញុំនិយាយលេងទេ ម៉ែឯងដាក់ខ្ញុំចោលໄຟមួយហ្នឹងមិនបង ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាដល់ថ្ងៃនេះយើងទៅមើលរឿងថ្មីរឿងប្រូកាសេរីចាស់វគ្គនេះគឺប្រូកាគាត់ចង់បានប្រពន្ធហើយហើយគាត់ហ្មងទៅបើប្រូកាហើយអញ្ចឹងយើងទៅមើលទាំងអស់គ្នាចង់ដឹងថាប្រូកាគាត់មានសកម្មភាពក៏ដូចជាសាច់រឿងយ៉ាងណាយើងទៅមើលទាំងអស់គ្នាកុំឲ្យខាតពេលយូរតោះ សាណាងអ្នកណាក៏ស្រឡាញ់ខ្នាងខ្នក់ខ្នាញ់សាឡាចង់បាយជីផ្ដាច់យីម៉ែម៉ែ ពុយវាល្បីហែង ហត់បាយចាននៅបាយ អីឆ្អិននៅលើអើយចាំបន្តិចទៅ គាត់ទៅដាំបាយសេសើជត់ជត់ ប្រូកាដល់ហើយប្រូកាចាំតបាយស្រាប់សោះស្រែកដល់ហើយ អញអត់បានដាក់មួយចានហ្នឹងឥឡូវដើរទៅលេងសោះមកដល់ផ្ទះជំទារទៅរបស់ស៊ី ហើយនឹងបានអីស៊ីម៉ែ អូយភ្នែកហ្នឹងមិនមើលទេហ៎ វ៉ាប៉ាធ្វើមកអញត្រាស់ ណែណែ បាយផ្លូវមន់ហើយនឹងនៅធុញទៀតប្រូការរើសដល់ហើយប្រូកា ណែណែអញស្អោប៉ាដល់ម៉ោងស៊ីបោកប្រាស់បោកប្រាស់ហ្នឹងអញធ្លាក់ធ្លាក់ពីលើក្រែឥឡូវហ្នឹងអាលវយកនេះស៊ីឲ្យលឿនលឿនណា ម៉ែឯងជៀនផឹកស៊ីខ្វះមើល អើយណែណែស៊ីទៅអាកាកុំលូច្រើនពេកប្រយ័ត្នអញឲ្យធ្វើមកហូបម្ដងបានភ្លៅមន់ស៊ីរើស្អីទៀត ហើយឈុតស៊ីល្អច្រើនណា មើលទៅមើលទៅ អើយប្រូកាប្រូកាក៏ធំបាក់និយាយមែនប្រូការឿងណាក៏ធំដូចយ៉ាប់ដល់ហើយប្រូ វាចិត្តអញ្ចឹងណាមើលមើលវាលេងស៊ីបាយស៊ីអីដាក់ទៅបាត់ ចាប់ល្អតែឈប់ទៀត ទៅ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 ម៉ៃឈប់អីម៉ៃឈប់អីស៊ីបាយស៊ីបាយ ចំស្អីស្អាតតាន់នេះញ៉ែមួយសិនឈប់សិនអត់ស្រាយ អើយប្រូកាលយមែនស្ទៀវមែនតែជុំសិនអូនស្រី ហើយមិនបានបំពាក់ម៉ូតូគេហ្នឹង បងពាំងជិះស្លាប់អូន ហេតុខ្លាចខ្ញុំមកទេមែន បងអត់ខ្លាចទេអូន មកអត់ខ្លាចទេអូនលយមែន ហើយយើងនឹងចង់ញ៉ាយគេមែន អើយហ្នឹងហើយហ្នឹងហើយ បើយើងស្រឡាញ់ខ្ញុំមែនណាឲ្យមកយើងជិះទៅដល់ខ្ញុំមក អូនកុំភ្លេចសន្យា ចាអូនដឹងហើយ ហើយឯម៉ែលើសែសិនប៉ុណ្ណេះបានប្រពន្ធហើយ ប្រូកាចង់បានប្រពន្ធហើយអើយប្រូកា ទំតមកពីផ្សារទៅទិញសាប៊ូទិញកមួនសក់ឲ្យកូនគីឡូវាคล้ายខ្លួនទៅជាស្រីស្អាតវិញណាមើលស្មានហ្នឹងអើយវាមិនទាន់ដើរចូលផ្ទះទៀតមកឯណោះមកលឿនលឿនមកអើយ ជំរាបសួរអ្នកម្ដាយ អូសិនបោះខ្សែក្បាត់ចោលជំរាបសួរអ្នកម្ដាយអានេះសិតមាននេះហើយសិតមានហេតុផលអីមួយហើយបានត្រឹមត្រូវចេះ ណែណែណែបានហើយបានហើយថ្ងៃហ្នឹងត្រូវរឿងអាណាទៀតហើយហាបានមកត្រឹមត្រូវម្ល៉េះ កូនអ្នកបងរករឿងពីណាគេអ្នកម្ដាយ អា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 បើមិនបានទៅដើររើរឿងពីណាគេណែណែណែយកសាប៊ូទៅដុសខ្លួនកក់សក់កក់អីចេញសក់ឲ្យឡើងកត្រងអស់ទៅហើយ អ្នកម្ដាយកូនមានរឿងមួយចង់ប្រាប់ អើហើយរឿងស្អីនិយាយលឿនលឿនមកអាំងទៅមួយតាក់ កូនសុំអ្នកម៉ែយកប្រពន្ធ កូនសុំអ្នកម៉ែយកប្រពន្ធអេប្រូកា ទីណែណែណែអាកាចង់បានប្រពន្ធវាឲ្យទៅស្រាញ់កូនណា កូនគេនៅចុងភូមិមកម៉ែអាស្អាត ស្អាតស្អាតតែគេហ្នឹងអាំងទៅនេះ ហើយអត់ទេអត់ទេចង់បានកូន ណែអាកាហើយយំទៅអញខ្មាស់គេណាហើយយំទៅ យកម្ដេចអម ជុំប្រូកាសេរីចាស់6ប្រពន្ធណាណីចង់មកប្រពន្ធយកមនាលដី អូយអញអីណែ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 បានងើបមកងើបមកហើយស្គាល់តែគេដែរអី ស្គាល់ អើយឡើងកង់មកអញទៅត្រង់ហើយវ៉យោគួរទុកអញមែនណាតោះមកជាប់ អូយ អារចនាអូចាអីទៅណាបាត់ហើយហ៎ ខ្ញុំឃើញគាត់ជិះម៉ូតូទៅហើយអត់ដឹង វានេះទៅព្រឿនល្អស្រស់ឆាតឆាយហើយទៅព្រឿនលៀកពាក់នេះហំហាណាស់ណា គាត់ជិះម៉ូតូទៅណាផងអើ យីយ៉ាមែនកូននេះគ្រាន់តែមកពីពេញភ្លាមដើរគ្មាននៅផ្ទះសោះ នោះអើគាត់មកវិញឯនោះ អើរួចស្មានហ្នឹងទៅមកពីណាកូន ដូចបាក់ទួយយកវិញទៅព្រឿនធ្លាប់តដល់ត្រឹមត្រូវយ៉ាងពេកបាក់ទួយយក អូយមានតាណាឲ្យជីកលឹងគៀនគៀនហ្នឹង គ្រាន់មកដល់ផ្ទះភ្លាមដើរហ្មងចាឯង ហេហែងស្គាល់កូនយីរត់អត់ ហឹមថៃមិនស្គាល់វាយខ្ញុំនឹងពើក្បាំងឯមុន អើហែងហ្នឹងមកចាត់វាសុំស្រឡាញ់ចែ អឺហូចចាឯងនិយាយថាម៉េច ចែគ្មានថាម៉េចចែចេះតែនិយាយថាស្រឡាញ់តា នោះតែប៉ុណ្្នឹងចប់ឯចាឯង ហីមិនបានទៅនិយាយអញ្ចឹងកូន ខ្ញុំចេះតែនិយាយលេងតាអើ ហើយចប់បោះការចប់បោះប្រូការអត់មានលុយសោយមួយប្រូការបានទេប្រូការកាចណា អឺមកប្រោយអើយ អាកាកាពីរអ្នកហ្នឹងមួយមួយណាហែងស្រឡាញ់ នោះមីមួយពាក់អាកូហ្វែ អើយមកសួរកូនគេលេងមួយណាប្រហែលសុទ្ធមួយពាក់កាហ្វេ អាមួយអង្គុយលើក្រែមួយមួយពាក់អាកាហ្វេហ្នឹងប្រកបបាន អុយទៅទៅផ្ទាំងហ្មងអីតាំងប្រូការតាំងម៉ែប្រូការទៅទាំងអស់ប្រហែល អូហែងដោះស្រាយខ្លួនឯងទៅអញមិនដឹងទេ មីងមីងខ្ញុំនិយាយលេងជាមួយកូនមីងឯងទេ ហេនិយាយលេងអញមែនតើណា និយាយលេងប្រូការមែនតើមិនទៅយ៉ាង ណែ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 និយាយឲ្យស្រួលបួស្រឡាញ់កូនអញឬក៏អត់ អូយថាខ្ញុំអត់ស្រឡាញ់ទេមីងខ្ញុំនិយាយលេងទេ ម៉ែឯងដែលខ្ញុំចោលហ្វៃមួយនឹងមួយបង អើយប្រូការអើយទៅផ្ទះវិញទៅ និយាយក្លឹកក្លឹកជុំម៉ៃយ៉ា អើមែនតាតោះទៅផ្ទះវិញកូន ហ្នឹងហើយចាឯងមិនដែរ ថ្ងៃខំមកណាតែកុំឲ្យឆ្កែអើវិញ អូយ អាណាឆ្កែ ម៉ែឯងណា អញលវយកស្អីស្អីទៅវាមកចោលអញថ្ងៃក្រោយអញឈប់មក អើយប្រូការប្រូការនេះប្រូការធ្វើដូចនេះអូយសត្វលើទៅភ្នែកមែនតើនេះប្រូការដាក់មកករណីទៀតហើយក៏អត់សោចនឹងក៏ហូរទៅភ្នែកដែរ OK បងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូបន្តទៀតចង់ដឹងថាវគ្គបន្ទាប់ប្រូការនឹងមានសាច់រឿងបន្ថែមយ៉ាងណា តាមដានទស្សនានៅវគ្គបន្ត OK ជំរាបលា។